ឡើងប្រខួតបង្អួតឡានទំនើបយ៉ាងហំហានរួចឆ្លៀតទម្លាយពាក្យចាក់ដបនេះជឿជាក់ថាមហាជនអ្នកទស្សនាវិស័យខ្សែភាពយន្តប្រកាសជាធ្លាប់បានស្គាល់មកហើយនៅទេពកោសលតារាសម្ដែងរូបសង្ហាលីគឹមសានហៅប្រខួតដែលបច្ចុប្បន្នលោកកំពុងតែទទួលបានការគាំទ្រយ៉ាងច្រើនក្រាស់ក្រែលពីសំណាក់មហាជនខណៈប្រជាប្រិយភាពកាន់តែហក់ឡើងពីមួយថ្ងៃទៅមួយថ្ងៃប្រខួតក៏មានជាអូនឡើងលេចមុខក្នុងខ្សែភាពយន្តក៏ដូចជា spot ពាណិជ្ជកម្មនានាដែលជំរុញឲ្យលោកកែប្រែជីវភាពកាន់តែល្អប្រសើរមានលទ្ធភាពប្រើប្រាស់របស់របរទំនើបទំនើបបំពេញក្តីសុខឲ្យជីវិតត្រឹមពេលមួយប្រព្រឹត្តណែតួយ៉ាងថ្មីៗនេះប្រខួតស្រាប់តែទម្លាយរូបថតឈរក្បែររថយន្តទំនើបមួយគ្រឿងយ៉ាងសង្ហាម៉ាក Mini Cooper នៅលើគណនី Facebook ព្រមជាមួយ caption យ៉ាងខ្លីថាចាស់សម្រាប់គេតែថ្មីសម្រាប់ខ្ញុំធ្វើឲ្យអ្នកគាំទ្រខ្ញុំបញ្ចេញយោបល់ក្នុងនៃអបអសាទរដល់លោកជាច្រើនហោហែជាការពិតនៅពីក្រោយជីវិតជោគជ័យមានមហាជនទទួលស្គាល់ពីសមត្ថភាពសិល្បៈដោយសពថ្ងៃប្រគួតធ្លាប់ជាក្មេងរស់នៅក្នុងមណ្ឌលកុមារកំព្រាមួយនៅឯខេត្តបន្ទាយមានជ័យអស់រយៈពេល4ឆ្នាំឯណោះដោយសារតែឪពុកម្ដាយរបស់លោកបានលែងតែគ្នា